ខ្ញុំសូមឯកភាពចំពោះការលើកឡើងរបស់លោកជំទាវបណ្ឌិតសភាចារភឿងសក្តាពាក់ព័ន្ធនឹងទួលនីតិកលិះរបស់សិល្បករសិល្បការនីគ្រប់ទម្រង់ក្នុងការចូលរួមថែរក្សាប្រពៃណីវប្បធម៌សិល្បៈដ៏ផូរផង់បន្សល់ពីដូនតាយើងព្រមទាំងការពិវត្តនិងផ្សព្វផ្សាយមរតកថ្លៃថ្លានេះទៅលើឆាកអន្តរជាតិជាការពិតសិល្បករសិល្បការនីខ្មែរជាច្រើនរាប់មិនអស់នៅគ្រប់ចំនួនបានបូជាកម្លាំងកាយចិត្តស្មារតីការឆ្នៃទេពកសលរហូតជីវិតរបស់ខ្លួនដើម្បីថែរក្សាការពារគេមរតកដូនតាគ្រប់ទម្រង់ដោយបានបំផុសនៅគំនិតនឹងការឆ្នៃប្រឌិតថ្មីថ្មីតាមរយៈសិល្បៈវប្បធម៌ខ្មែរបុរាណនិងបែបបត់នៃជីវិតរស់នៅរបស់ប្រជាជនខ្មែរជាមួយធម្មជាតិដែលមាននៅតាមចម្លាក់នានាក្នុងប្រាង្គប្រាសាទខ្មែរក្បាច់ក្បូររចនាផ្សេងៗដែលជាលម្អនៃការរស់នៅរបស់ប្រជាជនយើងឲ្យលេចធ្លោឡើងតាមរយៈទម្រង់របាំអប្សរាដ៏ល្អឥតខ្ចោះទម្រង់របាំក្បាច់របាំបុរាណនិងប្រពៃណីខ្មែររបាំសហសម័យរូបភាពសិល្បៈតន្ត្រីចម្រៀងខ្សែភាពយន្តចម្លាក់អក្សរសាស្ត្រអក្សរសិល្ប៍សម្លៀកបំពាក់រហូតដល់មហោបាហាឡាតែសុទ្ធសឹងជាខ្លឹមសារនៃវប្បធម៌ខ្មែរឲ្យនៅដិតដាមជាប់ជានិច្ចក្នុងស្មារតីនិងអារម្មណ៍របស់ប្រជាជនខ្មែរគ្រប់គ្រួសារសិល្បករសិល្បករនីខ្មែរដែលមានស្នាដៃតាមរយៈស្នាដៃនិងទេពកោសល្យរបស់ខ្លួនបានคล้ายជាស្ពាននាំកម្ពុជាទៅកាន់ពិភពលោកដោយរួមទាំងការចែករំលែកបទពិសោធន៍និងចំណេះដឹងនៃប្រវត្តិសាស្ត្រជាតិរបស់កម្ពុជាហើយក៏ជាកាតាលីករនៃការជំរុញការផ្លាស់ប្ដូរវប្បធម៌និងការគោរពគ្នាទៅវិញទៅមកការបំពាក់គ្រឿងអិសរាយុជូនឯសិល្បករសិល្បករនីនៅថ្ងៃនេះគឺជានិមិត្តរូបនៃការទទួលស្គាល់នៃការចូលរួមចំណែករបស់សិល្បករសិល្បករនីយើងទៅទូទាំងប្រទេសដែលបានចូលរួមនៅក្នុងការកសាងពង្រឹងវប្បធម៌ជាតិរបស់យើងយើងទាំងអស់គ្នាពិតជាស្គាល់ទទួលស្គាល់ថានៅក្នុងសកលពិភពពាណិជ្ជកម្មនាពេលបច្ចុប្បន្នទួលនីតិរបស់សិល្បករសិល្បការនីកាន់តែមានភាពសារៈសំខាន់ខ្លាំងក្លាជាពិសេសសិល្បករមួយរូបមួយរូបសុទ្ធតែជាឯកអគ្គរាជទូតតំណាងវប្បធម៌នៅលើឆាកអន្តរជាតិនិងអន្តរជាតិនឹងឆាត់ជាតិនឹងអាចឆក់យកទាំងឱកាសនេះបំផុសឲ្យកាន់តែខ្ពស់ឡើងនៅអត្តសញ្ញាណនិងភាពរុងរឿងសាជាថ្មីនិងក្តីស្រឡាញ់នៃការការពារវប្បធម៌ជាតិឲ្យកាន់តែខ្លាំងក្លារឹងមាំ